អ្នកវិភាគឬមួយអ្នកមួយចំនួនចេះតែដុកខ្ញុំនោះថាហ៊ុនម៉ាណែតស្ងាត់ម៉េះស្ងាត់ទៅអង្គុយរៀបចំរៀបរាល់ថាបាល់គោលនយោបាយពិនិត្យនិងត្រៀមដើម្បីដាក់ចេញអនុវត្តសម្រាប់ប្រជាពលរដ្ឋទូទាំងប្រទេសនឹងហើយដែលយើងត្រូវធ្វើហើយទៅមុខទៀតក៏នឹងស្ងាត់ដែរព្រោះតែលវលនៅក្នុងការតាមដានត្រួតពិនិត្យការអនុវត្តមិនបានមកត្រួតពិនិត្យថ្ងៃនេះគេជេរខ្ញុំស្អីខ្លះទេលោកខ្ញុំធ្វើខ្ញុំទទួលខុសត្រូវការរិះគន់ស្ថាបនាគ្រប់ទាំងអស់ខ្ញុំទទួលតែការវាយប្រហារបង្កើតរឿងប្រឌិតរឿងអត់ប្រយោជន៍យកមកលៀបពណ៌អីខ្ញុំមិនឆ្លើយតបខាត់ពីលខ្ញុំសំបីតអ្នកនាំពាក្យរបស់ខ្ញុំក៏មិនត្រូវឆ្លើយតបដែរបងអូនសួរខ្ញុំថាបងបើអ្នកកសែតគេបុកមកច្រើនអញ្ចឹងខ្ញុំថាបងអូនអ្នកនាំពាក្យយើងមិនមែនត្រូវតែឆ្លើយតបគ្រប់ពេលនោះទេខ្ញុំសូមណែនាំឲ្យលោកអ្នកប្រើឱសថពូដែនមីកជួយបំបាត់ឈឺក្បាលនិងរោគប្រកាំងយ៉ាងមានប្រសិទ្ធភាពខ្ពស់ពូដែនមីក